ើងតាមពីព្រោះណាគេឈឺហើយគឺក៏ឃើញបានទាំងទីគឺកណ្ដាលការទៅបានមិនងាយថាបានទេព្រោះណាគេថាទៅឈឺបងអូហូអូអាចទៅស្តាប់ដែរនេះចប់សក់បាទឡើងហើយថតហើយThank you.
Nó phê phê thamanh kì bơm bận. Tạo tạo thamanh này.